នេះជាឱសថធម្មជាតិហាសង្តាដែលនាំចូលពីប្រទេសបារាំងដែលកំពុងតែមានការគាំទ្រខ្លាំងណាស់ពីសំណាក់អ្នកជំងឺដែលគាត់មានបញ្ហាសុខភាពឈឺសន្លាក់រ៉ាំរ៉ៃគៀបជាប់សរសៃលៀនឌីសនិងបញ្ហាលើសជាតិអាស៊ីតហើយអ៊ំពូមីងត្រូវចាំថានៅពេលដែលយើងមានអាការៈដូចជាក្តៅក្រហាយបាតដៃបាតជើងឈឺចាក់ប្រអប់ជើងឈឺចាក់ម្រាមជើងឈឺចាក់មេជើងអានេះជារោគសញ្ញានៃបញ្ហាលើសជាតិអាស៊ីតហើយពាក់ព័ន្ធជាមួយនឹងជំងឺសន្លាក់គឺយើងឈឺតាមកលាក់ដៃកលាក់ជើងឈឺរឹងហើមតាមសន្លាក់រលាកសន្លាក់ទឹកដក់ក្នុងសន្លាក់ធ្វើឲ្យសន្លាក់ផងយើងពិបាកនៅក្នុងការបត់បែនដោយសារតែវាតឹងវាហើមហើយពិបាកនៅក្នុងការងើបចុះដើរដេកឈរអង្គុយអីហ្នឹងគឺពិបាកណាស់ដោយសារវាឈឺរឹងហើមតាមសន្លាក់ណាហើយសម្រាប់រោគសញ្ញានៃការគៀបជាប់សរសៃលៀនឌីសគឺយើងពឹកកំពេះគូតកំភួនជើងកំភ្លៅដេញចាក់ដល់បាតជើងដូចគ្នាហើយជួនកាលវាស្ពឹកមួយចំហៀងខ្លួនឬក៏មួយកំណាត់ខ្លួនចុះក្រោមតែម្ដងអំពូមីងលោកយាយលោកតាដែលមានអាការៈរោគដូចខ្ញុំបាននិយាយខាងលើមិញនេះខ្ញុំសូមណែនាំហាសង្តាហាសង្តានេះនាំចូលពីប្រទេសបារាំងនាំចូលដោយក្រុមហ៊ុន CKVS ដែលមានទីតាំងនៅផ្សារទំនើបស្ទឹងជ័យឆ្លងកាត់ឡាបូមានការទទួលស្គាល់ត្រឹមត្រូវធានាសុវត្ថិភាពក្នុងការប្រើប្រាស់ហើយជាពិសេសលោកពូទេវរិន្ទរោលោកពូជាសំណាងក៏ដូចជាមានអតិថិជនអ៊ំពូមីងលោកយាយលោកតាច្រើនណាស់គាត់បានយកទៅប្រើប្រាស់ហើយគាត់បានជាសះហើយបានចែកបន្តជាវីដេអូឃ្លីបខ្លីៗផងដែរហើយអ៊ំពូមីងលោកយាយលោកតាដែលមានបញ្ហាដូចខ្ញុំរៀបរាប់ហើយចង់បានថ្នាំយកទៅប្រើសូមធ្វើការទំនាក់ទំនងមកកាន់យើងខ្ញុំតាមរយៈលេខទូរស័ព្ទ3ប្រព័ន្ធដែលដាក់នៅលើអេក្រង់ឬក៏chat ចូល page នឹងតែម្ដងដើម្បីប្រឹក្សាលម្អិតពីបញ្ហាសុខភាពហើយបានថ្នាំយកទៅប្រើប្រាស់។